បងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសុក្រ 8 ខែខែពិសាឆ្នាំវកអត្តសកពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី13ខែឧសភាគ្រិស្តសករាជ 2015នៅពេលនេះនាងខ្ញុំរ៉ូស្ម៉ារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ លោកប៉ុលហំដឹកនាំគណៈកម្មការជំនាញរដ្ឋសភាប្រជុំពិនិត្យសិក្សាលើកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជានិងហុងគ្រីលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមនសិការខ្មែរបានលើកឡើងឲ្យដឹងថាលោកប៉ុលហំដំណើររាជគណៈបក្សសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការផែនការវិនិយោគកសិកម្មអភិវឌ្ឍជនបទបរិស្ថាននិងធនធានទឹកនៃរដ្ឋសភាថ្មីៗនេះបានសហការជាមួយនឹងគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោ
ទាំងពីរខាងលើបានពិភាក្សាយ៉ាងល្អិតល្អន់ទៅលើសេចក្តីព្រៀងច្បាប់តាមនីតិវិធីនិងបានសម្រេចអញ្ជើញដំណើររាជរដ្ឋាភិបាលមកឆ្លើយបំភ្លឺលើចំណុចមួយចំនួនមុនសម្រេចបញ្ជូនសេចក្តីព្រៀងច្បាប់នេះទៅគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាពិនិត្យសម្រេចបញ្ចូលក្នុងរបៀបវារៈសម័យប្រជុំពេញអង្គនាពេលខាងមុខ គេហទំព័រមនសិការខ្មែរដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតនៅជុំវិញបញ្ហាខាងលើនេះលោកពលហំបានបញ្ជាក់ថាកិច្ចព្រមព្រៀងខាងលើនេះមាន14មាត្រាដែលបានបញ្ជាក់នៅចំណុចសំខាន់ៗតាក់ទងទៅនឹងការធានារបស់ភាគីម្ខាងៗចំពោះការវិនិយោគទៅលើទឹកដីរបស់ខ្លួននៅការផ្ដល់ប្រតិកម្មដោយស្មារតីភាពគ្នាចំពោះការវិនិយោគនៃភាគីទាំងសងខាងនិងគ្មានការរើសអើង ការមិនធ្វើជាតូបនីយកម្មឬអាសាមើលតកោនៅទ្របសម្បត្តិរបស់អ្នកវិនិយោគការផ្ដល់ការអនុគ្រោះស្មារតីភាពលើកលែងតែជាប្រតិកម្មដែលភាគីជាម្ចាស់ផ្ទះមានដោយឡែកតាក់ទងទៅនឹងកិច្ចព្រមព្រៀងសហព័ន្ធគយតំបន់សេដ្ឋកិច្ចសេរីកិច្ចព្រមព្រៀងសហព័ន្ធហេរញ្ញវត្ថុឬកិច្ចព្រមព្រៀងអន្តរជាតិតាក់ទងដល់កិច្ចការសារពើពន្ធគួរបញ្ជាក់ថា តាមសេចក្តីថ្លែងហេតុរបស់រាជរដ្ឋាភិបាលដែលផ្ញើជូនរដ្ឋសភាបានបញ្ជាក់ថាកិច្ចព្រមព្រៀងនេះប្រទេសកម្ពុជាពិតជានឹងបោះជំហានថ្មីមួយទៀតក្នុងការទាក់ទាញវិនិយោគពីប្រទេសជាមិត្តតាមរយៈការបង្កើតជំនឿទុកចិត្តពីសំណាក់វិនិយោគហុងគ្រីគណៈបកសង្គ្រោះជាតិបដិសេធចំពោះការចោទប្រកាន់ថាខ្លួនបានចោទកូនច្បងលោកហ៊ុនសែនជាកូនប្រុសរបស់មេដឹកនាំវៀតណាមលោកនៃនាងជាទីមេត្រី កាលពីម្សិលមិញនេះគណៈបកសង្គ្រោះជាតិបានបញ្ចេញសេចក្តីថ្លែងការណ៍បដិសេធចំពោះការចោទប្រកាន់ណាមួយមកលើគណៈបកសង្គ្រោះជាតិដែលថាជាអ្នកប្រឌិតព័ត៌មានថាកូនច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាកូនប្រុសរបស់មេដឹកនាំវៀតណាមគណៈបកសង្គ្រោះជាតិប្រកាន់ខ្ជាប់នូវសីលធម៌ដោយគោរពនូវសេចក្តីថ្លៃថ្នូរនិងកតញ្ញូរបស់មនុស្សគ្រប់រូប គណៈបក្សសង្គ្រោះជាតិប្រកាន់យកនូវគោលការណ៍ខ្មែរតែមួយមិនយកខ្មែរណាធ្វើជាសត្រូវជាពិសេសគណៈបក្សសង្គ្រោះជាតិមិនយកបញ្ហាបុគ្គលជាបញ្ហានយោបាយជាចុងបញ្ចប់នៃសេចក្តីថ្លែងការណ៍គណៈបក្សសង្គ្រោះជាតិបានលើកឡើងថាចង់ឲ្យខ្មែរជានីគ្នាដើម្បីផ្សះផ្សាជាតិបង្រួបបង្រួមជាតិនិងឯកភាពជាតិ ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិតែងតែបញ្ជាក់ជាសាធារណៈនិងជាញឹកញាប់មកហើយថាដើម្បីឲ្យខ្មែរអាចជានាននឹងគ្នាបានលុះត្រាតែគ្រប់ភាគីខ្មែរទាំងអស់បញ្ឈប់នឹងការកំចាត់កំចាយគ្នានិងបញ្ឈប់នឹងការបង្កឲ្យខ្មែរដទៃឈឺចាប់តទៅទៀត មន្ត្រីអានហុកបានលើកឡើងថាមន្ត្រីពុករលួយបើកដៃឲ្យពលរដ្ឋខ្មែរឆ្លងដែនខុសច្បាប់ទៅថៃ លោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានចុះផ្សាយឲ្យដឹងថានៅវេលាព្រឹកថ្ងៃទី11ឧសភាកន្លងទៅនេះអាជ្ញាធរថៃបានប្រចាំការនៅច្រករបៀងស្រុកខ្លងហាតខេត្តស្រះកែវបានចាប់ឃាត់ខ្លួនពលរដ្ឋខ្មែរចំនួន81 នាក់ដែលឆ្លងដែនខុសច្បាប់ចូលក្នុងទឹកដីថៃប៉ុន្តែនៅរុស្ស៊ីថ្ងៃដដែលអាជ្ញាធរបានដោះលែងមនុស្ស 30 នាក់ឲ្យត្រឡប់មកស្រុកកំណើតវិញនិងនៅតែបន្តឃាត់ខ្លួនមនុស្សមួយចំនួនទៀតរងចាំចំណាត់ការបន្ថែម មន្ត្រីខ្លាមើលសិទ្ធិមនុស្សសមាគមអាតហុកប្រចាំខេត្តបន្ទាយមានជ័យនៅតែមើលឃើញថាការឆ្លងដែនខុសច្បាប់របស់ពលរដ្ឋខ្មែរនេះកើតឡើងពីមន្ត្រីពុករលួយនៅតាមច្រកព្រំដែនគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាក្នុងចំណោមពលរដ្ឋខ្មែរ81 នាក់ដែលត្រូវបានអាជ្ញាធរថៃចាប់ខ្លួននោះរួមមានមនុស្សជំទង់64 នាក់ដែលមានក្មេងស្រី28 នាក់
ប្រុសសាមសិបប្រាំមួយនាក់រួមទាំងមនុស្សធំដប់ប្រាំពីរនាក់ទៀតពួកគេត្រូវសមត្ថកិច្ចហៅចាប់ខ្លួននៅព្រឹកថ្ងៃទី11ឧសភាខណៈគេបានព្យាយាមឆ្លងចូលតាមច្រករបៀងស្រុកខ្លងហាត់ខេត្តស្រះកែវចូលក្នុងទឹកដីថៃនេះបើតាមការឲ្យដឹងពីស្ថានកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវប្រទេសថៃ មន្ត្រីក្រមសិទ្ធិមនុស្សសមាគមអានហុកប្រចាំខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគៀបានប្រាប់វិសុយបារាណនៅថ្ងៃទី12ឧសភាថាពលរដ្ឋខ្មែរក្រីក្រទាំងនោះបានឆ្លងដែនដល់ខុសច្បាប់ដើម្បីទៅធ្វើការសំណងឬទៅកាប់ដើមអាកាសយ៉ាឬកាប់ឈើក្រញូងដើម្បីទទួលបានប្រាក់កម្រៃមកបំពេញតម្រូវការជីវភាពមន្ត្រីសមាគមអានហុកដដែលបានបញ្ជាក់ថា ក្រោយការចាប់ខ្លួនអាជ្ញាធរថៃមិនបានដាក់ទោសអ្វីដល់ពួកគេនោះទេព្រោះថាករណីនេះមិនមែនជាការប្រព្រឹត្តបទល្មើសអ្វីនោះឡើយគឺគ្រាន់តែពលរដ្ឋទាំងនោះមិនបានយល់ដឹងពីដំណើរការនៃការចិញ្ចោតាមច្រកព្រំដែនតែប៉ុណ្ណោះយ៉ាងណាមិញលោកសុំច័ន្ទគៀបានបន្ថែមថាកត្តាដែលពលរដ្ឋក្រីក្រទាំងនេះអាចឆ្លងដែនខុសច្បាប់ក៏ជាចំណែកមួយមកពីមានមន្ត្រីពុករលួយមួយចំនួនតាមច្រកព្រំដែនដែលបានស៊ីសំណូវជាមួយនឹងក្រុមមេខ
ចំណែកឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មនិងសហគមន៍ចន្ទគៀសសង្កេតឃើញថាមួយថ្ងៃមួយថ្ងៃមានពលរដ្ឋខ្មែរទាំងឡានទាំងឡានត្រូវបានដឹកទៅដាក់នៅតាមច្រកព្រំដែនដែលពួកគេត្រូវចំណាយប្រាក់ប្រមាណ1,700 បាតទៅឲ្យមេខ្យល់ជាអ្នករត់ការ បតាមន្ត្រីអាត់ហុករបៀបធ្វើចំណាក់ស្រុកខុសច្បាប់របស់ពលរដ្ឋខ្មែរនៅទឹកដីនេះមានបីប្រភេទគឺការលួចចាក់ចេញទៅក្នុងរយៈពេលយូរដែលយកក្រុមគ្រួសារទៅជាមួយហើយធ្វើការនៅទីនោះទី2គឺទៅមួយឆ្នាំម្ដងហើយតទៅពេលបន្ទានធំធំទើបត្រឡប់មកស្រុកកំណើតវិញនិងទី3គឺទៅធ្វើការទាំងព្រឹកត្រឡប់មកវិញល្ងាច លោកអូវិរៈថាលោកមិនចំណាយលុយទៅឲ្យអ្នកប្តឹងលោកនោះទេលោកអ្នកនាងជាទីមេត្រី ព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាបានចុះផ្សាយឲ្យដឹងថាលោកអូវិរៈប្រធានអង្គការវេទិកាអនាគតកម្ពុជានិងជាអ្នកវិភាគបញ្ហាសង្គមបានចូលខ្លួនបំភ្លឺនៅតុលាការរាជធានីភ្នំពេញនៅព្រឹកថ្ងៃប្រហស្សទី12ខែឧសភាម្សិលមិញនេះទៅតាមការកោះហៅរបស់តុលាការក្រោមបណ្ដឹងរបស់គណៈបព្វប្រជាជនកម្ពុជាដែលចោទលោកពីបទបរិហាកេរ្តិ៍ តាមបណ្ដឹងរបស់លោកសុកអេសានដើមបណ្ដឹងរដ្ឋបវេនីតំណាងឲ្យគណៈបព្វប្រជាជនកម្ពុជាគឺលោកអ៊ូវិរៈត្រូវសងជំងឺចិត្តដប់ម៉ឺនដុល្លារលោកអ៊ូវិរៈបានបញ្ជាក់ថាលោកគ្មានឆន្ទៈធ្វើទៅតាមការទាមទារនេះទេអ្នកវិភាគបញ្ហាសង្គមលោកអ៊ូវិរៈបាននិយាយថាលោកនឹងមិនប្រកល់លុយទៅឲ្យអ្នកប្តឹងលោកដែលលោកអះអាងថាជាការបណ្ដឹងមួយមិនត្រឹមត្រូវ ការថ្លែងរបស់ប្រធានអង្គការវេទិកាអនាគតកម្ពុជាបានធ្វើឡើងនៅចំពោះមុខអ្នកសារព័ត៌មានកាលពីម្សិលមិញនេះខណៈលោកទៅតុលាការរាជធានីភ្នំពេញដើម្បីបំភ្លឺការចោទប្រកាន់របស់លោកសុកអេសានលើរូបលោកពីបទបរិហាកេរ្តិ៍គណៈបកប្រជាជនកម្ពុជានៅអ្វីដែលថាអ្នកវិភាគម្នាក់នេះបានចោទគណៈបកកាន់អំណាចគៀបសង្កត់លោកកឹមសុខានិងហេរ៉ាញ់វត្ថុរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនេះករណីអ្នកនាងខុមចន្ទរាទីហៅស្រីមុំ លោកសុកអេសានបានទារជំងឺចិត្តពីលោកអ៊ូវិរៈចំនួន10ម៉ឺនដុល្លារអាមេរិកគេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជា.net បានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈលោកអ៊ូវិរៈបាននិយាយទៅកាន់អ្នកសារព័ត៌មានថាគ្រាន់តែបញ្ចេញមតិត្រូវគេចោទប្រកាន់ឡើងតុលាការនោះគឺជាអំពើគ្រោះថ្នាក់ដល់មនុស្សជំនាន់ក្រោយលោកថាលោកវិភាគត្រូវគេសរសើរហើយវិភាគមិនត្រូវចិត្តគេវាយប្រហារប្តឹងផ្តល់គឺជាបញ្ហាដែលលោកត្រូវតស៊ូមតិទ
tự bạc căn âm nách để chỉ đam bận đắng lục bàn bệnh chết hé lục mình chấp ở rộng tế bởi mình chăn tiết nâng thua 8 cả tiềm tiệt lục ưu về rét bàn bận thèm thế lục mình chăn tiết nâng nông cả bằng lối nơi ở vầy mối đai mình trăm trái nổi tệ xong nông mơ rứa rộng bò nẹ niên không chăn đà ra ti hay xây mông bàn phụ ai mình nụ dàng tạch bà môi nét ở rộng cả chấp bà căn tự tội lá cá nâng khủng khuôn chỉ mùi khi nền ní លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងអ្នកតំណាងរាជពីររូបទៀតរបស់គណៈបកនេះក៏មានសំណុំរឿងនៅតុលាការផងដែរក្រុមអ្នកវិភាគមួយចំនួនថាជារឿងរបស់បុគ្គលឯកជនហើយគេព្យាយាមទាញទៅជារឿងនយោបាយលោកសោចន្ទថាសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយនិងជាអ្នកវិភាគបញ្ហាសង្គមមើលឃើញថាដើម្បីឲ្យរឿងបញ្ចេញមតិមិនត្រូវបានប្តឹងដូចជាករណីរបស់លោកអ៊ូវេរៈគឺសហគមន៍អន្តរជាតិត្រូវទទួលឲ្យកម្ពុជាគោរពការសម្ដែងម
ជាលើកដំបូងហើយដែលគណៈបកកណ្ដាលអំណាចនៅកម្ពុជាប្តឹងអ្នកវិភាគទៅតុលាការករណីបរិហាការដែលពីមុនធ្លាប់ប្តឹងអ្នកសារព័ត៌មាននិងអ្នកនយោបាយករណីនេះក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិមួយចំនួនបានសម្ដែងនៅការព្រួយបារម្ភពីការធ្លាក់ចុះសេរីភាពសម្ដែងមតិនៅកម្ពុជា ដីសមូហភាពសហគមន៍ជនជាតិដើមភាគតិចនៅរតនគិរីរងការទន្ទ្រានកាន់កាប់ខុសច្បាប់លោកអ្នកនាងជាទីមេត្រីក្រុមលេខមួយឯកព័ត៌មានតេតតន់ទៅនឹងការរំលោភកាន់កាប់ដីសមូហភាពជនជាតិដើមភាគតិចខេត្តរតនគិរីពីសំណាក់បុគ្គលឯកជនត្រូវបានគេហាត់ទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថាតំបន់ដីដែលសហគមន៍បានចុះបញ្ជីជាកម្មសិទ្ធិសមូហភាពផ្លូវការនៅភូមិឡាអិនឃុំតឿនស្រុកកូនមុំខេត្តរតនគិរី ត្រូវបានប្រជាពលរដ្ឋក្រៅសហគមន៍ចូលទៅកាន់កាប់កាន់តែច្រើនប៉ះពាល់ទៅលើតំបន់ដីកប់សពដីត្រៀមបំរុងនិងដីសាលារៀនជាដើមតើមានហេតុផលអ្វីខ្លះបានជាពលរដ្ឋក្រៅសហគមន៍ចូលទៅកាន់កាប់ដីដែលចុះបញ្ជីកម្មសិទ្ធិសហគមន៍នេះបានគណៈកម្មការសហគមន៍ជនជាតិដើមភាគតិចភូមិឡាអិន អំពាវនាវសូមឲ្យអាជ្ញាធរពាក់ព័ន្ធខេត្តរតនគិរីចាត់វិធានការជាបន្តលើការចូលទៅកាន់កាប់ដីសហគមន៍ដែលបានចុះបញ្ជីផ្លូវការជាដីកម្មសិទ្ធិសមូហភាពសហគមន៍ ការអំពាវនាវនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំដោះស្រាយទំនាស់ដីធ្លីសហគមន៍ភូមិឡាអិននៅថ្ងៃទី10ខែឧសភារៀបចំឡើងដោយសហគមន៍ភូមិឡាអិនក្រុមការសម្របសម្រួលដោយអង្គការជនជាតិដើមភាគតិចកម្ពុជាដែលមានសមាជិកសហគមន៍និងមន្ត្រីមូលដ្ឋានប្រមាណ100នាក់ចូលរួម គេហទំព័រអសិសរ័យដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈប្រធានគណៈកម្មការសហគមន៍ភូមិឡាអិនលោកផាន់សុភិរាធំថ្លែងបញ្ជាក់ថា ផលប៉ះពាល់ជាច្រើនកំពុងកើតមានខណៈប្រជាពលរដ្ឋក្រៅសហគមន៍ចូលមកកាន់កាប់និងសង់លំនៅឋានលើដីសហគមន៍ដោយសារការទិញលក់ដីខុសច្បាប់និងការទន្ទ្រានកាន់កាប់ដីបំពានទៅលើតំបន់ដែលមានប្លង់កម្មសិទ្ធិសហគមន៍រួចហើយលោកកាត់សង្កត់ថាសមាជិកសហគមន៍រួមទាំងអាជ្ញាធរមូលដ្ឋានខ្លះគឺជាអ្នករួមចំណែកផ្ដល់លទ្ធភាពឲ្យប្រជាពលរដ្ឋក្រៅសហគមន៍ចូលមករស់នៅលើដីពួកគេខុសលក្ខន្តិកៈនិងបាត់បញ្ជាផ្ទៃក្នុងសហ
ដែលជាដើមបណ្ដឹងលោកបានបញ្ជាក់ថាលោកមិនចាប់អារម្មណ៍ទេព្រោះគាត់ជាដើមភាគតិចជាម្ចាស់ទឹកដីទៀតផងសេចក្តីរាយការណ៍របស់ប្រធានគណៈកម្មការសហគមន៍ភូមិឡាអិនឲ្យដឹងថាដី 5 ប្រភេទដែលប្រជាពលរដ្ឋក្រៅសហគមន៍ចូលមកកាន់កាប់រួមមានដី តេតតងទៅនឹងការចុះទៅកាន់កាប់ដីសហគមន៍នេះមេឃុំតឿនលោកតឿនឡាងខុនទទួលស្គាល់ថាសមាជិកសហគមន៍នៅមន្ត្រីភូមិមួយចំនួនគឺជាប់ពាក់ព័ន្ធទៅនឹងការលក់ដីឲ្យប្រជាពលរដ្ឋក្រៅសហគមន៍មករស់នៅលើដីកម្មសិទ្ធិផ្ទាល់ខ្លួនពួកគេហើយមន្ត្រីភូមិជាអ្នកសម្របសម្រួលចេញលិខិតទទួលស្គាល់ដោយបំពេញច្បាប់លោកកាត់សម្គាល់ថានេះគឺជាការទទួលខុសត្រូវរបស់គណៈកម្មការសហគមន៍ដែលមិនបានអនុវត្តតាមលក្ខន្តិកៈសហគមន៍បានត
ដែលជាដើមបណ្ដឹងលោកបានបញ្ជាក់ថាលោកមិនចាប់អារម្មណ៍ទេព្រោះការដោយក្រសួងមហាផ្ទៃកាលពីឆ្នាំ2007និងចុះបញ្ជីដីសហគមន៍ជាកម្មសិទ្ធិសមូហភាពកាលពីឆ្នាំ2011សហគមន៍នេះទទួលបានប្លង់កម្មសិទ្ធិដីសរុប 1,216.8 ហិកតាក្នុងនោះដីកាប់សបមាន3.37ហិកតាដីព្រៃអភិរក្ស7ហិកតាដីត្រៀមបំរុង735.17ហិកតាដីសាលារៀន2.37ហិកតាដីលំនៅឋានដី11.83ហិកតានិងដីស្រែប្រើប្រាស់33.27ហិកតា រាជរដ្ឋាភិបាលបានដាក់ចេញគោលនយោបាយចប់បញ្ជីដីធ្លីសហគមន៍ជនជាតិដើមភាគតិចជាកម្មសិទ្ធិសមូហភាពដើម្បីលើកកម្ពស់ការពារសិទ្ធិដីធ្លីនិងជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចបានកាន់តែប្រសើរជាពិសេសគោលនយោបាយនេះជួយការពារមិនឲ្យសហគមន៍លក់ដូរដីដែលជាហេតុផលសំខាន់នាំឲ្យជនជាតិដើមបាត់បង់ដីចិញ្ចឹមជីវិតនិងប៉ះពាល់ទៅលើវប្បធម៌ប្រពៃណីជនជាតិដើមភាគតិចនៅថ្ងៃអនាគត មន្ត្រីអង្គការជនជាតិដើមភាគតិចកម្ពុជាអ្នកស្រីសៀនសុកនីក៏សង្កត់ដែរថាទោះបីដីធ្លីសហគមន៍បានចុះបញ្ជីជាកម្មសិទ្ធិរួមផ្លូវការក្តីក៏ការរំលោភបំពានកាន់កាប់ពីអ្នកខាងក្រៅសហគមន៍នៅតែបន្តកើតមានលើពីនោះទៀតប្រជាពលរដ្ឋក្រៅសហគមន៍មិនបានគោរពវិធានផ្ទៃក្នុងសហគមន៍ហើយរើសអើងធ្វើឲ្យប៉ះពាល់សិទ្ធិរស់នៅនិងវប្បធម៌ទំនៀមទម្លាប់ជនជាតិដើមទៀតផងអ្នកស្រីអំពីវនីឲ្យជនជាតិដើមភាគតិចពង្រឹងស
ជនជាតិដើមភាគតិចបានប្រសើរយ៉ាងណាក៏ដោយ
ប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ខេត្តរតនគិរីលោកតឹមស៊ីណាតបញ្ជាក់ថា ការទិញលក់ឬការទន្ទ្រានកាន់កាប់ដីសហគមន៍ដែលបានជាប់បញ្ជីជាកម្មសិទ្ធិកម្មសហភាពរួចហើយថាជាអង្គភាពខុសច្បាប់លោកថាសហគមន៍មានសិទ្ធិបដិសេធសមត្ថកិច្ចពាក់ព័ន្ធដកហូតដីនោះមកវិញដោយគ្មានលក្ខខណ្ឌ អូស្ត្រាលីកាលពីអាមេរិកដែលបញ្ជូននាវាពិឃាតចូលសមុទ្រចិនខាងត្បូងលោកអ្នកនាងជាទីមេត្រីងារមកអែព័ត៌មានអន្តរជាតិពីគេហាត់ទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាអូស្ត្រាលីបានបង្ហាញការគាំទ្រដល់អាមេរិកចំពោះការបញ្ជូននាវាពិឃាតចូលសមុទ្រចិនខាងត្បូងដែលអាមេរិកអះអាងថាជាសេរីភាពនាវាចរវត្តមាននៃនាវាពិឃាតនេះបានធ្វើឲ្យរដ្ឋាភិបាលក្រុងប៉េកាំងប្រតិកម្មយ៉ាងខ្លាំងហើយថែមទាំងបដិញ្ញាចាត់វិធានការសមស្របដើម
ថ្ងៃទី12ខែឧសភានិយាយគាំទ្រសកម្មភាពថ្មីៗរបស់អាមេរិកនៅក្នុងតំបន់ជម្លោះសមុទ្រចិនខាងត្បូងជាពិសេសការបញ្ជូននាវាពិឃាតចូលទីនោះនៅថ្ងៃទី9ខែឧសភា អាមេរិកចាត់ទុកនេះជាសកម្មភាពនៃប្រតិបត្តិការស្រីភាពនាវាចរប៉ុន្តែចិនខឹងយ៉ាងខ្លាំងចំពោះការជ្រៀតចូលរបស់អាមេរិកមកក្នុងបញ្ហានេះនាវាពិឃាតអាមេរិកប្រភេទ USS William Lauren បានចូលទៅក្នុងដែនសមុទ្រដែលកាន់កាប់ដោយចិននៅក្នុងបរិវេណ20គីឡូម៉ែត្រការបញ្ជូននេះត្រូវមើលឃើញថានឹងបង្កើនការប្រឈមមុខនៅក្នុងដែនទឹកដែលទាមទារដោយចិនវៀតណាមនិងតៃវ៉ាន់ដែលព្យាយាមរឹតបន្តឹងស្រីភាពនាវាចរនៅទីនោះ គេហទំព័រថ្មីៗដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកស្រីប៊ីសប្រវិទ្យូអូស្ត្រាលីABC ថារដ្ឋទាំងអស់មានសិទ្ធិក្រោមច្បាប់អន្តរជាតិដើម្បីអនុវត្តស្រីភាពនៃការធ្វើនាវាចរនិងស្រីភាពហោះហើរនៅក្នុងតំបន់សមុទ្រចិនខាងត្បូងរដ្ឋមន្ត្រីការបរទេសរូបនេះបន្តថាលោកស្រីយល់ថាអាមេរិកកំពុងតែប្រើសិទ្ធិរបស់ខ្លួនដោយដែលធ្លាប់ធ្វើកន្លងមកហើយនេះគ្រាន់តែជាប្រតិបត្តិការជាទម្លាប់ប៉ុណ្ណោះ ជារឿយៗអូស្ត្រាលីតែងបង្ហាញការគ្រប់គ្រងប្រតិបត្តិការនៃស្រីភាពនាវាចរនៅក្នុងតំបន់សមុទ្រចិនខាងត្បូងដែលដឹកនាំមុខដោយអាមេរិកជាមួយនឹងការប្រកាសគ្រប់គ្រងនេះអូស្ត្រាលីហាក់ដូចជាមិនខ្វល់នឹងចិននោះទេនៅថ្ងៃទី10ខែឧសភាក្រុងប៉េកាំងប្រកាសថាការធ្វើសកម្មភាពរបស់អាមេរិកបានគម្រាមកំហែងដល់អធិបតេយ្យនិងសន្តិសុខរបស់ចិនបង្កគ្រោះថ្នាក់ដល់ប្រជាជននិងសំណង់នៅកោះក៏ដូចជាបំផ្លាញសន្តិភាពនិងស្ថិរភាព
ដែលមានការប្រឈមមុខយ៉ាងខ្លាំងខណៈដំណោះស្រាយលើចំនួននេះមិនទាន់លេចជារួមរៀងនោះឡើយការលោកដៃរបស់អាមេរិកក៏ធ្វើឲ្យចំនួនកាន់តែក្តៅតែមិនមែនរវាងចិននិងប្រទេសទៀមទាផ្សេងទៀតនោះទេគឺរវាងចិននិងអាមេរិកទៅវិញ កិច្ចចាប់ពីចុងឆ្នាំ2015កន្លងមកអាមេរិកបានប្រតិបត្តិការនាវាល្បាតមកកាន់តំបន់ចំនួនជាច្រើនលើកក្រោមហេតុផលនៃការអនុវត្តសិទ្ធិសេរីភាពនៃការធ្វើនាវាចរដែលស្របទៅនឹងច្បាប់អន្តរជាតិប្រតិបត្តិការនេះក៏ត្រូវបានប្រធាននាយកប្រដ័យអាមេរិកលោកបារ៉ាអូបាម៉ាថ្លែងបញ្ជាក់នៅក្នុងជំនួបជាមួយនឹងមេដឹកនាំអាស៊ានកាលពីពេលថ្មីៗហើយថាលោកនឹងមិនបញ្ឈប់ប្រតិបត្តិការនេះនោះទេលោកអ្នកនាងជាទីមេត្រី ព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធានីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា